ក្រសួងពាណិជ្ជកម្មបានឲ្យដឹងថានាពេលថ្មីៗនេះក្រសួងបានសង្កេតឃើញមានការប្រ ੜ ោបប្រាសស្លាកសញ្ញាពាណិជ្ជកម្មលើសម្បកវិចខ្ចប់ផលិតផលជារូបភាពប្រាសាទបាយ័ននិងប្រាសាទអង្គវត្តរបស់ខ្មែរនៅលើសម្បកវិចខ្ចប់ផលិតផលសរសៃគុយទាវបាញ់កាញ់ក្រាមនិងមុខទំនិញក្លះទៀនផលិតផលទាំងនេះទៀតសោតបានដាក់លក់នៅលើទីផ្សារនានាតាមហាងទំនិញនិងតាមទីផ្សារអនឡាញនៅអាក្រូតកាលីហ្វ័រញ៉ានិងរដ្ឋដទៃទៀតក្នុងសហរដ្ឋអាមេរិកដោយពុំសុំការអនុញ្ញាតពីអាជ្ញាធរមាន សម្បត្តិกิจរបស់កម្ពុជានៅឡើយ នេះបយងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងពាណិជ្ជកម្មកម្ពុជាចេញនៅថ្ងៃទី20ខែធ្នូឆ្នាំ2023ក្រសួងពាណិជ្ជកម្មបញ្ជាក់ថាជាចំណាត់ការក្រសួងបាននិងកម្ពុញសហគការជាមួយក្រសួងនិងស្ថាប័នមានសមត្ថកិច្ចដើម្បីមានវិធានការផ្លូវច្បាប់លើការប្រព្រឹត្តល្មើសដោយក្រុមហ៊ុន Sein Chiang Mong Foodcom ដែលមានទីតាំងនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកក្រុមហ៊ុននេះកំពុងប្រើប្រេសស្លាកសញ្ញាក៏ដូចជារូបប្រាសាទបាយ័នលើសម្បក់វិជ្ជាបសសៃបាញ់កាញ់ក្រៀមដាក់លក់នៅនៅ ភាសាផ្ទាល់និងទីផ្សារអនឡាញក្នុងរដ្ឋកាលីហ្វ័រញ៉ានិងរដ្ឋ플อรីដានៃសហរដ្ឋអាមេរិកនិងក្រុមហ៊ុនតន្ត្រីផ្សេងទៀត យោងតាមការបញ្ជានៅលើសម្បកវិិច្ខ្ចប់ក្រុមហ៊ុននេះគឺជាក្រុមហ៊ុនរបស់ប្រទេសវៀតណាមក្រសួងអះអាងថាក្រសួងបាននឹងកំពុងណែនាំដល់អនុព័ន្ធពាណិជ្ជកម្មនិងដំណាងសភីពពាណិជ្ជកម្មនៅក្រៅប្រទេសបន្តការស្រាវជ្រាវហើយផ្ដល់ព័ត៌មានមកក្រសួងពាណិជ្ជកម្មដើម្បីຈັດវិធានការតាមនីតិវិធីច្បាប់លើករណីផ្សេងទៀតសម្រាប់ផលិតផលនៃចំណាត់ការនេះក្រសួងនឹងជូនព័ត៌មានតាមក្រោយតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងពាណិជ្ជកម្មបានគូបញ្ជាក់ថាក្នុងរយៈ ពេលកន្លងមកពលចាប់ពីឆ្នាំ2020ដល់ឆ្នាំ2021ក្រសួងបានសហការជាមួយស្ថានទូតកម្ពុជាទុបស្កាត់និងដោះស្រាយដោយជោគជ័យលើករណីបន្លំប្រោរប្រាសសញ្ញាជាតិរូបទងជាតិនិងនិមិត្តរូបជាតិនានារបស់កម្ពុជាទៅដាក់នៅលើផលិតផលដែលតាំងលក់នៅលើទីផ្សារអន្តរជាតិដោយក្រុមហ៊ុននិងបុគ្គលមួយចំនួនដោយខុសទៅនឹងច្បាប់ជាតិនិងសន្ធិសញ្ញាអន្តរជាតិ ជាស្ដេចស្ដេចក្នុងឆ្នាំ2020និង2021ក្រសួងពាណិជ្ជកម្មរួមជាមួយក្រសួងការបរទេសនិងស្ថានឯកអគ្គរដ្ឋទូតកម្ពុជាបានតកតងជាផ្លូវការទៅប្រទេសម្ចាស់នៃតំណែងទាំងនោះរួមជាមួយប្រទេសដែលជាម្ចាស់តំណែងខុសច្បាប់ទាំងនោះកំពុងធ្វើចរាចរដើម្បីสนับสนุนការផ្ដោលកិច្ចសហការនឹងធ្វើអន្តរជាតិ គុំហាមឃាត់ក្នុងការដាក់ស្លាកសញ្ញានិងការធ្វើចរាចរណ៍ទំនិញខុសច្បាប់ទាំងនោះទន្ទឹមគ្នាតាមរយៈអនុពន្ធពាណិជ្ជកម្មប្រចាំនៅក្រៅប្រទេសក្រសួងពាណិជ្ជកម្មបានចេញលិខិតណែនាំនិងហាមឃាត់ផ្ទាល់ទៅក្រុមហ៊ុននិងហាងលក់ទំនិញទាំងនោះឲ្យដាក់ចេញនៅរូបសញ្ញាខុសច្បាប់ចេញពីផលិតផលរបស់ខ្លួនហើយហាមឃាត់មិនអោយបន្តប្រប្រើសញ្ញាជាតិរូបទងជាតិនិងនិមិត្តរូបជាតិកម្ពុជានៅលើសំបកវេចខ្ចប់ផលិតផលនោះទេ